ជាមលេងមែនតែនហើយរុស្ស៊ីពេលនេះនៅពេលមុននេះរុស្ស៊ីប្រមាណថាអ៊ុយក្រែនអាចនឹងបាត់ចេញពីផែនទីពិភពលោកហើយដោយរុស្ស៊ីនឹងយកដីអ៊ុយក្រែនទាំងមូលស្វាកម្មប្រិមមវិលមកកាន់នេតិព័រមៀនជៀតនឹងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard មកប្រិមមមានជាការពេញចិត្តនៅការផលិតជាវីដេអូថ្មីថ្មី របស់ admin standard នោះសូមកំផ្លិចចុចពីជីវឬក៏ subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដាញ់កាលពីថ្ងៃប្រហ័តទី21ខែកក្កដាឆ្នាំ2022អតីតប្រធានាធិបតីរុស្ស៊ីបានព្រមានចំចាំថាប្រទេសអ៊ុយក្រែនអាចនឹងបាត់ចេញពីផែនទីនៃពិភពលោកចាំពេលមានការលុកលុយរបាលូវឡារបស់លូវឡាដមៀពូទីនបរោះខ្លាំងរុស្ស៊ីនោះ លោក Dimitri Medvedev ដែលជាសម្ព័ន្ធមិត្តរបស់លោក Putin ក៏បាននិយាយថាឲ្យប្រធានាធិបតីសហរដ្ឋអាមេរិក Joe Biden ចំចំបែបនេះថាជីតាចម្លែកដែលមានជំងឺវង្វេងវង្វាន់ផងដែរនៅក្នុងការបង្ហោះនៅលើបណ្ដាញ Telegram របស់ខ្លួនលោក Medvedev បានព្រមានចំចំថាអង្គការ NATO កំពុងបង្កើនការកម្រាមកំហែងយ៉ាងពុតប្រកາດនៃចំនួនពិភពលោកហើយ នឹងការស្លាប់មនុស្សជាតិដោយសារតេកាបញ្ជូនឧបករណ៍យោធាទៅអ៊ុយក្រែននឹងការបញ្ជូនកងទ័ពទៅកាន់ប្រទេសនៅបែកខាងកើតនៃទ្វីបអឺរ៉ុបដូចជាអេសកូនីនិងលីទុយានីជាដើមនៅក្នុងការបង្ហោះទេលេក្រាមចុងក្រោយរបស់លោកមីតវេឌីវដែលបច្ចុប្បន្នជាអនុប្រធានក្រមព្រះសាសនាសន្តិសុខរុស្ស៊ីបានចេញមកប្រเมินចម្អល់ចំចំថាការលុកលុយរបស់រុស្ស៊ី នឹងការឆ្លើយតបរបស់លោកខាងលិចចំពោះប្រតិបត្តិការនេះអាចមាននយមន័យថាអ៊ុយក្រែននឹងបាត់បង់អធិបតេយ្យភាពរដ្ឋដែលនៅសេសសល់និងបាត់ខ្លួនពីផែនទីពិភពលោកហើយនៅពេលនេះការประเมินរបស់โลกធ្វើឡើងតែប្រមាណថ្ងៃប៉ុណ្ណោះបន្ទាប់ពីโลกនិយាយថាអ៊ុយក្រែននិងបច្ឍឹមប្រទេសនិងប្រជុំជាមួយនឹងការឆ្លើយតបថ្ងៃកាត់សេចក្តីប្រសិនបើពួកគេប៉ុនប៉ងបង្កចំនួនយោធា យងវិញការគ្រប់គ្រងរបស់រុស្ស៊ីនៅដំបន់គ្រីមៀយោងតាមអតីតប្រធានាធិបតីរុស្ស៊ីបរះរូបនេះការបដិសេធរបស់អ៊ុយក្រែននឹងមហាអំណាចលោកខាងលិចត្រូវការតតួស្គាល់ភាពជាម្ចាស់របស់ទីក្រុងមូស្គូលើឧបទ្វីបមួយនេះនិងបង្កជាការគម្រាមកំហែងជាប្រព័ន្ធសម្រាប់ប្រទេសរុស្ស៊ីលោកបានប្រកាសនឹងចងអល់ចំចំទានថាវិមានក្រឹមឡាំងនឹងវាយបោកវិញហើយ ដោយប្រើកងកម្លាំងខ្លាំងផត់លេខនៅលើโลกប្រសិនបើទឹកដីនេះរងការវាយប្រហារនៅបាឬណាមួយប្រភព2 Delimel អញ្ចឹងបងប្អូនអត់គ្នាបាគេប្រកាសធ្វើឲ្យអ៊ុយក្រែនបាត់ពីពិភពโลกបានៅលើពិភពโลกឡើងមានប្រទេសអ៊ុយក្រែនទៀតហើយបាគេប្រកាសបែបហ្នឹងបាអ៊ុយក្រែនមិនវាយគឺអ៊ុយក្រែនគង់តែគេយកម្ដងម្តិចម្ដងម្តិច អ្នកទាំងយើងតស៊ូឲ្យហើយទៅក្រាន់បើជាងគេរឹតរឹតកកឲ្យបានយើងចាប់ដ ाम រកដំណោះស្រាយនេះគឺជាការប៉တ်បាទអ៊ុយក្រែនយល់ព្រមសម្បាធដីឲ្យរុស៊ីគឺគ្មានសង្គ្រាមទេសម្បាធនៅគេ99ឆ្នាំឬក៏100ឆ្នាំទៅ150ឆ្នាំទៅបាន150ឆ្នាំក្រោយជនជាតិរុស៊ីរស់នៅពេញដីបានតំបន់សម្បាធបាននៅលូហាននៅដូណេតដងបាសហ្គើហ្សុនបាទ អាចមកចូលនៅໂດຍក្រីមៀអញ្ចឹងយូយូគេយកទៅបាទໂດຍក្រីមៀឆ្នាំ2014អញ្ចឹងបាទវាបែបហ្នឹងបាទរុស្ស៊ីគេធ្វើបែបហ្នឹងណាប្រិមត្តឥឡូវនេះរុស្ស៊ីគេប្រកាសទៀតបាទគេប្រកាសទៀតថាបាទនៅតែបែបហ្នឹងបាទរុស្ស៊ីនឹងធ្វើឲ្យអ៊ុយក្រែនឡើងមានរូបរាងនៅលើផែនទីពិភពលោកវ៉ាវណាប្រិមត្តឆ្នាំ2022ហើយហ្នឹងមិនមែនឆ្នាំបាទ1940ជាងឆ្នាំ1950ជាងណាបាទ នេះគឺជាការប៉တ်តាមប្រិមត្តអញ្ចឹងតេតងតនឹងអត្ថបទព័រមៀននេះបងប្អូនចូលរូមបាទបញ្ចេញមតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅលឺលោះត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែភ័យទោះជាចុងក្រោយបាទសូមជម្រាបលា